ក្នុងសម័យបុរាណប្រេងបាឡែនជាការចម្រាញ់ខ្លាញ់បានមកពីពពុះបាឡែនឬប្រភេទត្រីឆ្លាមមួយចំនួនប្រេងទាំងនេះត្រូវបានប្រើជាប្រេងចង្គៀងសាប៊ូទៀនគ្រឿងសម្អាងឱសថនិងប្រើជាប្រេងរមិលសម្រាប់គ្រឿងចក្រការប្រមាញ់បាឡែនឬឆ្លាមដើម្បីយកប្រេងជាឧស្សាហកម្មធំមួយនាសម័យមុនដែលមានមនុស្សម្នាជាច្រើនសុខចិត្តប្រថុយគ្រោះថ្នាក់ដើម្បីឲ្យបានវាតែក៏មានកប៉ាល់ជាច្រើនបានបាត់ដំណឹងអំឡុងពេលធ្វើដំណើរក្នុងតំបន់មួយរហូតមានពាក្យហៅហេតុការណ៍បែបនេះថា bad traveling ដែលមានន័យថាដំណើរនាវាចរដ៏អពមង្គលផ្ដើមឆាដំបងជាមួយនឹងសំពៅប្រមាញ់ប្រេងត្រីឆ្លាមដែលកំពុងប្រឈមមុខនឹងរលកសមុទ្រមួយឈុតធំសំពៅមួយនេះផ្ដោតទៅលើឆ្លាមមួយប្រភេទដែលក្នុងសាច់រឿងហៅឈ្មោះថាឆ្លាមជេបលហើយឆ្លាមប្រភេទនេះសាច់មិនឆ្ងាញ់ថែមទាំងមានជាតិពុលចំណែកស្បែករបស់វាស្វិតខ្លាំងប្រើការមិនកើតតែមានចំណុចមួយដែលវាคล้ายទៅជាគោលដៅដែលគេតាមប្រមាញ់គឺប្រេងក្នុងខ្លួនរបស់វាដែលមានច្រើនតែម្ដងខណៈដែលកាពីតែនកំពុងបញ្ជាកូនចៅតែភ្លាមនោះអសុរកាយពីបាតសមុទ្រដែលមានរូបរាងជាក្តាមបានតោងមកលើសំពៅធ្វើឲ្យអ្នកទាំងអស់គ្នាត្រូវផ្អើលឆោឡោពួកគេហៅឈ្មោះបិសាចក្តាមយក្សមួយនេះថាដាណាផតហើយវាបានសម្លាប់អស់3នាក់រួមទាំងកាពីតែនមុននឹងទម្ងន់នៃមេដ៏ធំធ្វើឲ្យវាធ្លាក់ចុះទៅបាតសំពៅបន្សល់ទុកនៅតែដំណក់ឈាមនិងកាកសំណល់នៃរាងកាយមនុស្សខ្ចាយពីពេញជាមួយនឹងភាពព្រឺព្រួយដែលពួកគេមិនធ្លាប់ប្រទះបន្តិចក្រោយមកក្រុមអ្នកដាណូស័រនាំមកដោយថរិនដែលជាជំនួយការកាពីតែនតែពេលដែលកាពីតែនបានស្លាប់បាត់គេក៏ក្លាយជាកាពីតែនបណ្ដោះអាសន្នហើយថរិនក៏បានសម្រេចចិត្តចាប់ឆ្នោតដោយការប្រើមេឈើវែងខ្លីដែលឈើខ្លីមានតែមួយគត់ហើយអ្នកដែលចាប់បានឈើខ្លីនេះក៏នឹងត្រូវចោះទៅមើលស្ថានភាពនៅខាងក្រោមបាតសំពៅសឺតដែលមានអាយុតិចជាងគេត្រូវបានហៅឈ្មោះឲ្យចាប់មុនហើយគេចាប់បានឈើវែងអ្នកបន្ទាប់គឺ Melis ដែលត្រូវចាប់ឈើពីរជំនួសឲ្យ Kalis បងប្រុសរបស់គេដែលត្រូវរបួសមុននេះហើយគេក៏ចាប់បានឈើវែងទាំងពីរបន្ទាប់មកទៀតគឺ Chantre ដែលប្រឹងនឹងដើរទៅចាប់ជាអ្នកបន្ទាប់តែ Yawan បរិបទដែលមានមេត្តាធំបំផុតក៏បានកាត់មុខមុនព្រោះកាន់តែនៅក្រៅគេឱកាសដែលនឹងចាប់បានឈើខ្លីក៏កាន់តែមានច្រើនតែ Yawan ក៏បែរជាសោយចាប់បានឈើខ្លីនោះតែម្ដងយ៉ាងណាក៏ដោយ Yawan មិនមែនមានតែមេត្តាធំតែគេក៏មានពុតបត់ពឹសពលមិនចាញ់នរណាឡើយហើយបានក្រឡាស់ខ្លួនរួចបដូរគោលការណ៍ទៅជាថាអ្នកដែលចាប់បានឈើខ្លីក៏នឹងក្លាយជាកាពីតែនថ្មីដែលមានសិទ្ធិសម្រេចថានរណានឹងជាអ្នកចុះទៅក្រោមរួចហើយ Yawan រួមទាំងសមាជិកដទៃក៏ប្រើកម្លាំងបាយបង្ខំថរិនដឹងថាខ្លួនមិនអាចតទល់ក៏សម្រាប់តាមព្រមចុះទៅក្រោមហើយបើបានដំណឹងអ្វីក៏នឹងឡើងមកប្រាប់វិញដោយមុននឹងចុះទៅ Chantre បានហុចដាវឲ្យហើយជូនពរឲ្យគេសំណាងល្អចំណែកឯ Yawan គ្រាន់តែថរិនចុះទៅភ្លាមក៏ប្រញាប់បិទទ្វារហើយខ្ទាស់តែម្ដងថរិនដែលយឺតយ៉ាងភ័យខ្លាចហើយភ្លាមនោះវាក៏បង្ហាញខ្លួនយ៉ាងកាយសាហាវដេញត្របាក់ថរិនធ្វើឲ្យគេប្រញាប់ឡើងមកលើវិញតែទ្វារក៏បានជាប់ខ្ទាស់ហើយថរិនក៏បានត្រឹមតែទៅនៅត្រង់ជណ្ដើរហើយភ្លាមនោះវាបានលើកសាកសពដែលនៅសេសសល់តែពាក់កណ្ដាលខ្លួនមកនិយាយជំនួសប្រាប់ថាវាចង់ឲ្យថរិននាំវាទៅកាន់កោះ Feden កោះដែលមានមនុស្សរស់នៅជាច្រើនត្បិតតែភ័យខ្លាចតែថរិនក៏មានស្មារតីល្មមនឹងហ៊ានចរចាជាមួយវាដោយប្រាប់ថាមានតែខ្លួនគេម្នាក់គត់ដែលដឹងទិសដៅទៅកាន់កោះ Feden ដូច្នេះបើសិនជាវាឃ្លានម្ដងទៀតចង់ស៊ីនរណាក៏បានលើកលែងតែខ្លួនគេម្នាក់រួចហើយថរិនក៏សុំឲ្យវាខ្ជាក់ការសំណល់របស់កាពីតែនព្រោះគេត្រូវការរបស់ម្យ៉ាងដែលនៅក្នុងសាកសពរបស់កាពីតែនក្តាមយក្សដាណាផតបានខ្ជាក់ចេញកាកសំណល់ដែលគួរឲ្យរអើមតែថរិនក៏ចាំបាច់ត្រូវរាវរងហើយរបស់ដែលគេចង់បាននោះគឺសោមួយគ្រាំដែលកាពីតែនម្នាក់មុនរក្សាទុកជាប់ខ្លួនជានិច្ចចំណុចមួយដែលសង្កេតឃើញមុននេះគឺក្តាមយក្សដាណាផតមិនអាចនិយាយដល់ផ្ទាល់បានតែក៏អាចយកកន្ទុយរបស់វាមករឹតកសាកសមបញ្ចេញជាសំឡេងនិយាយបែបអួលដើមកតែក៏ល្មមនឹងស្ដាប់ដឹងថាវាចង់សម្ដៅដល់អ្វីហើយក្អែកសនិយាយមិនខុសនោះឡើយក្តាមវិសាចដាណាផតពិតជាមានកន្ទុយមែនហើយការដែលវាអាចនិយាយបាននេះទោះជាបានតែពីតែក៏សន្និដ្ឋានថានេះមិនមែនជាលើកដំបូងដែលវាប្រហារមនុស្សថរិនឡើងមកលើវិញហើយទោះជាពួកនោះព្យាយាមសួរតែគេក៏មិនព្រមនិយាយអ្វីហើយប្រញាប់រត់ទៅបន្ទប់កាពីតែនយកសោចាក់កូនហឹបមួយដែលមានកំភ្លើងនៅខាងក្នុងស្របពេលជាមួយគ្នាដែលយ៉វ៉ាននិងបាក់ពួកក៏រត់មកដល់តែថរិនក៏ទាញកំភ្លើងភ្ជុងហើយប្រកាសខ្លួនជាកាពីតែនម្ដងទៀតព្រមទាំងបានបង្ហើបឲ្យដឹងថាក្តាមយក្សមួយនោះអាចនិយាយភាសាមនុស្សបានហើយវាក៏នឹងទុកឱកាសឲ្យពួកគេមួយចំនួនរួចខ្លួនជាថ្នូរនឹងការដែលនាំខ្លួនវាទៅកាន់កោះ Feden ដែលមានមនុស្សរស់នៅជាច្រើនតែយ៉ាងណាក៏ដោយចន្លោះពេលធ្វើដំណើរទៅដល់កោះនោះក្តាមយក្សក៏ប្រកាសជាស្រេកឃ្លានហើយក៏នឹងត្រូវមានអ្នករងគ្រោះធ្វើជាចំណីរបស់វាបន្ថែមYawan ដែលគ្រាន់តែបានលើក៏ធ្វើជាបញ្ចេញមតិថា Kalis ដែលត្រូវរបួសធ្ងន់ស្រាំគួរតែជាអ្នកបន្ទាប់តែ Melis ក៏បានគំរាមវិញហើយហាមមិនឲ្យនរណាក៏ដោយប៉ះពាល់បងប្រុសរបស់គេពួកគេចាប់ផ្ដើមប្រកែកគ្នាតែ Thorin ក៏បាននិយាយកាត់ថាមិនចាំបាច់ឆ្លោះគ្នាឡើយព្រោះគេក្នុងឋានៈជាកាពីតែនបានសម្រេចចិត្តរួចហើយ Thorin ក៏សម្លឹងមើលទៅ Yawan
បរមមិធំដែលទៅតែធ្លាប់ក្បត់ថរិនតែពេលនេះគេត្រូវបាក់ពួកក្បត់វិញម្ដងដែលចាប់បោះទម្លាក់គេចោះទៅក្រោមខ្លាចជាចំណែកបិសាចក្តាមដោយមានថរិនឈរមើលពីលើហើយនេះក៏ជាមេរៀនចំពោះមេបាបោបន្តិចក្រោយមកពួកគេបានប្រជុំគ្នាហើយស៊ូផារិនបានចេញយោបល់ថាកាហ្វេដិនដែលក្តាមយក្សដានផតចង់ទៅនោះយ៉ាងលឿនបំផុតក្នុងករណីដែលទឹកខ្យល់អំណោយផលក៏ត្រូវចំណាយពេលជាមួយថ្ងៃកន្លះតែរយៈពេលមិនមែនជាចំណុចសំខាន់ដែលថរិនចង់ហៅពួកគេមកពិភាក្សានោះឡើយប្រធានបទសំខាន់គឺថាកាហ្វេដិនមានមនុស្សរស់នៅច្រើនដូច្នេះមិនចាំបាច់ប្រាប់ក៏ដឹងថាមូលហេតុអ្វីដែលក្តាមបិសាចចង់ទៅកន្លែងនោះហើយបើវាអាចសម្រេចបំណងនោះកាហ្វេដិនក៏នឹងក្លាយពីកោះដែលមានមនុស្សរស់នៅច្រើនទៅជាកោះរហៅឋានថរិនមិនចង់ឲ្យមនុស្សដែលគ្មានកំហុសខ្លាចជាចំណីរបស់វាបន្ថែមហើយស្នើឲ្យបដូរទិសដៅទៅកាន់កោះមួយទៀតដែលនៅឆ្ងាយជាងបន្តិចតែជាកោះដែលគ្មានមនុស្សរស់នៅតែផានសមាជិកម្នាក់ទៀតបាននិយាយថាការធ្វើបែបនោះប្រថុយពេកព្រោះបើវាដឹងពួកគេគ្រប់គ្នាក៏នឹងត្រូវចោទឆ្អឹងនៅកណ្ដាលសមុទ្រហើយតាមដែលគេធ្លាប់ឮអ្នកកោះ Faden សុទ្ធតែជាពួកចិត្តអាក្រក់ស័ក្តិសមនឹងស្លាប់ចំណែកឯ Sert ក៏និយាយបន្ថែមថាគេធ្លាប់ជួបរឿងមិនល្អនៅលើកោះនោះ2ដងដែរដែលមានន័យថាទាំង Sert និងផានឬហើយរួមទាំងអ្នកដទៃទៀតចង់ឲ្យថរិនធ្វើតាមក្តាមបិសាចដានផនដើម្បីឲ្យពួកគេអាចរួចខ្លួនដែលមិនខ្វល់ពីសុខទុក្ខរបស់អ្នកដទៃណាឡើយក្នុងស្ថានភាពបែបនេះថរិនក៏មិនហ៊ានប្រាស្រ័យជាកាពីតានពេញលេញនោះឡើយមានតែការបោះឆ្នោតដើម្បីសម្រេចថរិនបានត្រៀមក្រដាស់ម្នាក់មួយសន្លឹកហើយអធិប្បាយប្រាប់ថាចូលគូរង្វង់បើរើសយកកោះដែលនៅឆ្ងាយឬគូសសញ្ញាខ្វែងបើរើសយកកោះ Faden ហើយបើគូសរួចបត់ក្រដាស់រួចយកមកឲ្យគេវិញតែហាមមិនឲ្យអ្នកផ្សេងដឹងថាខ្លួនរើសមួយណាមុននឹងឲ្យក្រដាស់ដើម្បីឲ្យពួកគេធ្វើការសម្រេចចិត្តថរិនបានដាស់តឿនពួកគេម្ដងទៀតថាសិទ្ធិសម្រេចនៅលើពួកគេតែមិនថារើសយកមួយណាសមឲ្យនឹកដល់សិលធម៌ដែលនៅសេសសល់ក្នុងខ្លួនរបស់ពួកគេរួចហើយម្នាក់ក៏ទម្លាក់សន្លឹកឆ្នោតចូលទៅក្នុងហឹបបន្តិចក្រោយមកទាំងអស់គ្នារងចាំស្ដាប់លទ្ធផលហើយថរិនក៏បាននិយាយស្កាត់មកថាគេបានលួចធ្វើកំណត់ចំណាំនៅលើក្រដាស់នីមួយៗមុននឹងឲ្យពួកគេម្នាក់មានន័យថាថរិនអាចចំណាំហើយដឹងថានរណាខ្លះបានគូសសញ្ញាខ្វែងដើម្បីរើសយកកោះ Faden ដែលមានមនុស្សរស់នៅច្រើនហើយអ្នកដែលធ្វើបែបនោះមានតែ2នាក់ប៉ុណ្ណោះហើយប្រកាសណាមិនថា2នាក់នោះជានរណាតែគេជាមនុស្សអាត្មានិយមដែលសុខចិត្តឲ្យមនុស្សស្លូតត្រង់ត្រូវមករងគ្រោះជំនួសដើម្បីទៅចង់រួចខ្លួនហើយមនុស្សបែបនោះមិនគួររស់នៅឲ្យធ្ងន់ផែនដីនោះឡើយថរិនប្រាប់ឲ្យ Melis ឈរទៅម្ខាងហើយអ្នកដែលអង្គុយនៅខាងក្រោយគឺ Sert ដែលកំពុងភ័យញ័រខ្លួនហើយព្រាមនោះថរិនក៏ទាញកំភ្លើងបាញ់តែម្ដងតែបន្ទាប់ពីសំឡេងកំភ្លើងអ្នកដែលត្រូវគ្រាប់នោះបែរជាពីអ្នកបងប្អូន Melis និង Khalis ដែលចំណាយតែមួយគ្រាប់ក៏អាចចាត់ការពួកគេព្រមគ្នាបានហើយសាកសពក៏ត្រូវបានទម្លាក់ចុះទៅក្រោមคล้ายជាចំណែកបិសាចក្តាមហើយនេះជាការពន្យាពេលស្រេចឃ្លានរបស់វាមុននឹងត្រូវចេញដំណើរបន្តដោយមានគោលដៅទៅកាន់កោះដែលគ្មានមនុស្សរស់នៅស្ថានភាពនៅតែតានតឹងខណៈដែលថរិនកំពុងពិនិត្យមើលទិសនៅខាងលើក្តោងដេខុនជាមួយនឹងកំបិតពំជាប់មាត់កំពុងលបឡើងទៅលើតែថរិនក៏បានត្រៀមចំណិចព្រោះដឹងថានៅលើសំពៅមួយនេះគ្មាននរណាអាចຕົកចិត្តបានហើយថរិនក៏ភ្ជង់កំភ្លើងដាក់ប្រងនឹងកេះកាយតែដេខុនដែលភ័យពេកក៏ខ្ជិះកំបិតធ្លាក់ចុះក្រោមហើយព្យាយាមនិយាយអង្វរថាគេត្រូវបានពួកនោះបង្ខំឲ្យមកតែភ្លាមនោះក្តាមដានផនក៏បានស្រែកហៅថរិនធ្វើឲ្យដេខុនបានរួចខ្លួនមួយគ្រាថរិនចោះទៅជួបវាដោយនៅខាងក្រោមបាតសំពៅនេះពោពេញទៅដោយកាកសំណល់ជះក្លិនអាក្រក់សឹងតែមិនអាចទ្រាំនៅបានហើយភ្លាមនោះក្តាមបិសាចក៏ប្រាប់ឲ្យគេប្រញាប់ទៅកាន់កោះ Faden ថរិនប្រាប់ឲ្យវាចិត្តត្រជាក់ហើយក៏ហៅថាពេលនេះទឹកខ្យល់មិនអំណោយផលធ្វើឲ្យមានការយឺតយ៉ាវបន្តិចហើយមូលហេតុដែលវាប្រញាប់ចង់ទៅឲ្យដល់កោះ Faden នោះព្រោះពេលនេះកូនរបស់វាដែលមានចំនួនច្រើនមហាសាលកំពុងស្រេកឃ្លានរំពឹងតែស៊ីម៉ាណូដែលសេសសល់នៅលើសំពៅក៏មិនគ្រប់គ្រាន់ឡើយនៅយប់នោះសំពៅរបស់ពួកគេក៏បានមកដល់ក្បែរកោះ Faden តែនោះក៏មិនមែនជាគោលដៅដែលថរិនត្រូវការព្រោះក៏ដែលត្រូវទៅនោះនៅបន្ទាប់ពីកោះ Faden ទៅទៀតសមាជិកដទៃព្យាយាមឲ្យថរិនសម្រេចចិត្តម្ដងទៀតព្រោះនេះជាឱកាសរស់តែមួយគត់ប្រសិនបើត្រូវហួសទៅកាន់កោះដែលគ្មានមនុស្សនៅបន្តទៀតហើយបែកការពួកគេក៏នឹងត្រូវចាប់គ្រប់គ្នាតែថរិនក៏នៅតែមិនម៉ាត់តាមផែនការដើមព្រោះទោះជាត្រូវស្លាប់ក៏មិនត្រូវឲ្យអ្នកដែលមិនពាក់ព័ន្ធត្រូវមករងគ្រោះជំនួសពួកគេឡើយហើយថរិនក៏សំពេលទៅសម្រាប់ព្រោះតាំងពីកើតរឿងក៏សឹងតែមិនបានថ្មិចភ្នែកសោះក្នុងឆាមួយនេះបន្ទាប់ពីថរិនដើរទៅសម្រាប់សមាជិកដែលនៅសល់បានមើលមកគ្នាដែលមិនបាច់ហាស្ដីហើយដូចជាបានត្រៀមការអ្វីម្យ៉ាងរួចមកហើយមិនយូរប៉ុន្មានបន្ទាប់ពីថរិនបានដេកលក់ពួកគេក៏បាននាំគ្នាលបចូលទៅចាត់ការថរិនម្នាក់មិនថាមានអ្វីជាប់ដៃទាំងដំបងកំបិត
ปุถาวหรือลำเปงก็น้อมគ្នាសំពងកាប់ចាក់យ៉ាងចាស់ដៃតែមនុស្សដូចថរិនក៏មិនងាយនឹងផ្លត់ស្នេហ៍ឡើយហើយនៅលើក្រែក៏គ្រាន់តែជាខ្នាយនឹងភួយចំណែកឯថរិនមែនទេណូបានពួននៅជ្រុងម្ខាងហើយទៀងកំភ្លើងចាត់ការពួកគេម្ដងម្នាក់តែពេលដែលរាប់ចំនួនក៏ឃើញថាបាត់ម្នាក់ទៀតហើយម្នាក់នោះគឺដេខុនដែលបានលាក់ខ្លួនក្នុងហັບធំហើយដេខុនដែលកំពុងភ័យញ័រខ្លួនក៏ប្រាប់ថរិនថាពួកនោះបានចាប់គេដាក់ក្នុងហັບព្រោះតែគេមិនព្រមរំដៃជាមួយបន្តិចក្រោយមកថរិននិងដេខុនក៏បានជួយគ្នាទម្លាក់សាកសពចោះទៅក្រោមហើយក្តាមវិសាយដាណាផតក៏ចូលទៅចាត់ការសំពងឲ្យបែកជាបំណែកតូចៗដើម្បីឲ្យកូនវាស៊ីរហូតដល់សាកសពចុងក្រោយថរិនក៏បង្ហាប់ការប៉ັດឲ្យដេខុនដឹងថារឿងដែលគេនិយាយថាចំណាំក្រដាសរបស់ពួកគេម្នាក់នោះមិនមែនជារឿងប៉ັດឡើយហើយនរណាទៅឲ្យចំណាំបានមែននោះតែដែលគេត្រូវចាត់ការពួកនោះក៏ព្រោះតែពួកគេគ្រប់គ្នាជាមនុស្សអាត្មានិយមសុកចិត្តគូសជាសញ្ញាខ្វែងជ្រើសយកកោះ Faden ហើយនោះក៏រួមទាំងដេខុនផងដែរនិយាយរួចថរិនក៏ច្រានទម្លាក់ដេខុនចុះទៅក្រោមដើម្បីផ្ដាច់ពូជមនុស្សអាត្មានិយមឲ្យអស់ពីសំពៅនេះហើយនៅពេលនេះនៅចំពោះមុខថរិនគឺកោះគោលដៅរបស់គេកោះដែលគ្មានមនុស្សរស់នៅថរិនចុះទៅជួបក្តាមបិសាចដោយកុហកថានៅខាងមុខនេះគឺជាកោះ Faden ដែលវាចង់ទៅតែបិសាចក្តាមយក្សក៏ដូចជាមិនជឿធ្វើឲ្យថរិនក៏គ្មានជំរឿផ្សេងតួឯករបស់យើងព្យាយាមបញ្ជាពេលដោយបាននិយាយពីរឿងឆ្លាម Jebol ថាឆ្លាមពួកនេះសាច់របស់វាមានជាតិពុលចំណែកស្បែកក៏ប្រើការអ្វីមិនបានតែមានចំណុចម្យ៉ាងដែលធ្វើឲ្យក្រុមមនុស្សដូចជាពួកគេប្រថុយជីវិតនៅកណ្ដាលសមុទ្រតាមប្រមាញ់វានោះគឺក្នុងខ្លួនរបស់ពួកវាមានប្រេងជាច្រើនហើយសឹងតែច្រើនបំផុតលើពីសត្វសមុទ្រដទៃនិយាយបណ្ដាថរិនក៏យាកំិតកាប់ធុងប្រេងបណ្ដារងចាំដល់ពេលដែលប្រេងហូរជ្រាបមកពេញបាតសំពៅថរិនក៏ទាញកំភ្លើងបាញ់ចង្កៀងហើយព្រួយនោះអ្វីគ្រប់យ៉ាងក៏ឆាបឆេះឡើងថរិនប្រញាប់រត់ឡើងទៅលើវិញតាមប្រកាសពីក្រោយដោយក្តាមវិសាចជាមួយនឹងកំហឹងពុះកញ្ជ្រោះពេញខ្លួនដែលថរិនបានក្បត់វាតែថរិនក៏អាចលោតចុះទៅក្នុងសមុទ្រទាន់ហើយតាមកូនទូកដែលបានត្រៀមទុកចំណែកឯក្តាមបិសាចដាណាផតនិងកូនរបស់វាក៏ខ្លាចទៅជាក្តាមដុតលេចចុះទៅក្រោមបាតសមុទ្រវិញរឿងបែប Traveling នេះជាស៊េរីរបស់ Love, Death and Robots រដូវកាលទី3អេពីសូតទី2ចាប់បញ្ចាំផ្សាយតាមរយៈ Netflix ហើយត្រូវបានចាត់ទុកជាអេពីសូតដែលល្អបំផុតមួយក្នុងសាច់រឿងត្បិតតែជាភាពយន្ត animation ខ្លីតែក៏បង្កប់នូវខ្លឹមសារដែលស៊ីជម្រៅជាច្រើនជាពិសេសគឺការលេងជាមួយនឹងជម្រៅចិត្តមនុស្សដែលបង្ហាញឲ្យឃើញថាបិសាចដែលខុសខើក៏មិនគួរឲ្យខ្លាចស្មើនឹងចិត្តមនុស្សអាត្មានិយមហើយទោះជាថរិនគឺជាតួអង្គដែលត្បិតតែមិនល្អអ្វីណាស់ណាតែក៏ល្អជាងសមាជិកដទៃហើយថរិនក៏ជាមនុស្សតែម្នាក់គត់ដែលមានមនសិការនិងសេះសល់ភាពជាមនុស្សបំផុតរួមទាំងមានភាពឆ្លាតវៃនិងមានកលល្បិចបើទោះជាគេមិនមែនជាអ្នកដែលមានកម្លាំងខ្លាំងជាងគេក៏ដោយហើយភាពដាច់ខាតនិងភាពម៉ឺងម៉ាត់នេះឯងធ្វើឲ្យតួឯករបស់យើងរក្សាទុកសិលធម៌ក្នុងខ្លួនទោះជានោះគឺសិលធម៌ក្នុងផ្លូវងងឹតក៏ដោយតែក្នុងស្ថានភាពបែបនេះការលះបង់ភាគតិចដើម្បីសង្គ្រោះភាគច្រើនក៏ទំនងជាជម្រើសដែលល្អបំផុតចុះអ្នកទាំងអស់គ្នាវិញយល់ឃើញយ៉ាងណាចំពោះតួឯករបស់យើងកុំភ្លេច comment ខាងក្រោម